ជម្រាបសួរអ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះផងដែរគឺនាងខ្ញុំមកធ្វើជាវីដេអូមួយតាក់ទងជាមួយនឹងលំហាត់ប្រាណនៅផ្ទះលំហាត់ប្រាណនៅផ្ទះដោយប្រើតែកន្លែងទូចក៏យើងអាចហាត់បានហើយរយៈពេលគឺយើងមិនចាំបាច់ប្រើរយៈពេលច្រើនទេប៉ុន្តែនឹងទទួលបានលទ្ធផលជាទីគាប់ចិត្តបើសិនជាអ្នកទាំងអស់គ្នាអនុវត្តជាប្រចាំបានបងអូនត្រូវកម្ដៅសាច់ដុំសិនជំហានទី1ណាយើងត្រូវកម្ដៅសាច់ដុំសិនអញ្ចឹងការកម្ដៅសាច់ដុំរបស់ខ្ញុំគឺខ្ញុំភាគច្រើនខ្ញុំធ្វើបែបនេះអ្នកនរគ្នានេះលក្ខណៈថាយើងដូចយើងរត់ដូចយើងដើរអញ្ចឹងប៉ុន្តែនៅមួយកន្លែងអញ្ចឹងអ្នកនរគ្នាធ្វើអញ្ចឹងទៅរយៈពេល2នាទីឬក៏អាស្រ័យលើបងអូនទេខ្ញុំធ្វើអញ្ចឹងប្រហែលជា1នាទី2នាទីអីទៅបាទខ្ញុំឈានចូលដល់ក្បាច់ហាត់ប្រាណចាំបងអូនក្នុងថ្ងៃនេះផងដែរខ្ញុំចង់មកបង្ហាញបងអូនទាក់ទងជាមួយនឹងលំហាត់ប្រាណសម្រកដើមដៃព្រោះអីមនុស្សខ្ញុំគឺដើមដៃធំហ៎បងអូនខ្ញុំព្យាយាមហាត់ទៅវាបានទូចគួរសមអញ្ចឹងណាហើយនឹងទទួលបានលទ្ធផលអញ្ចឹងយើងកម្ដៅប៉ុណ្ណឹងហើយយើងចាប់ផ្ដើមចូលមុំហើយឈានដល់ចូលដល់ក្បាច់ទី1របស់យើងហ៎បងអូនក្បាច់ទី1របស់យើងសម្រកដើមដៃហើយនឹងសាច់ខ្នងអញ្ចឹងនេះបងអូនធ្វើតាមខ្ញុំអញ្ចឹងមកជើងយើងលាមកអស់អញ្ចឹងកថេញជើងចេញក្រៅអាចធ្វើមួយខាង20ដងបងអូនធ្វើបែបនេះណាយើងព្យាយាមប្រឹងសាច់ពោះយើងហើយនឹងលើកដៃពួតចុះក្រោមពួតឡើងលើបែបហ្នឹងបងអូននេះមួយចំហៀងយើងធ្វើ20ដងបងអូនកុំភ្លេចដកដង្ហើមផងណាអ្នកនរគ្នាពេលអោនផ្លុំខ្យល់ចេញពេលងើបបឺតខ្យល់ចូលបងអូនក្បាច់ទី1ដដែលប៉ុន្តែបែរមកខាងនេះម្ដងអញ្ចឹងណាអ្នកនរគ្នាបែរមកខាងស្ដាំម្ដងធ្វើមួយសម្រួលចង្វាក់ដង្ហើមបងអូនកុំឲ្យពួកឯងយើងហាត់ឲ្យបានយូរអញ្ចឹងណាកុំឲ្យយើងឆាប់ហត់ហើយនឹងឈឺចាក់ដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតចឹងណាបងអូនកុំភ្លេចយើងគឺអ្នកទាំងអស់គ្នាឈរចេះឈរបើកជើងឲ្យស្មើតាគៀកអញ្ចឹងណាអ្នកទាំងអស់គ្នាហើយដៃអ្នកទាំងអស់គ្នាដាក់ទៅមុខដាក់ទៅក្រោយចេះអានេះវាចូលសាច់ខ្នងទៅនេះហ៎បងអូនចូលកន្លែងសាច់ខ្នងទៅនេះអញ្ចឹងនេះបងអូនជាមួយខ្ញុំឈរបែរចំហៀងឲ្យមើលឈរបែរចំហៀងអញ្ចឹងណាឈរជើងយើងគឺបើកស្មើនឹងតាគៀកហើយយើងរៀងតូរយកគូតតិចមកហើយយើងចាប់ផ្ដើមធ្វើចេះបងអូននេះអាចធ្វើបាន50ដងបងអូនឬក៏បងអូនកណ្ដាត់នាទីក៏បានដែរកុំភ្លេចតប់កន្លែងក្បាលពោះបងអូនហើយដកដង្ហើមចេញដង្ហើមចូលអានេះចូលបានទាំងគូតហើយនឹងដើមដៃហើយនឹងយកដើមដៃវាអត់ខុសគ្នាហ្មងទេក្បាច់ហ៎បងអូនអានេះគឺយើងឈររៀងផតហើយគូតយើងតូចថយក្រោយរៀងវិចិត្រជង្គង់តិចមកចាំបងអូនដាក់ដៃទៅមុខចឹងដៃទៅមុខហើយទាញមកត្រឹមនេះពុតទៅក្រោយចេះដកដង្ហើមចេញទៅក្រោយផ្លុំខ្យល់ចូលមុខមើលទៅមុខឲ្យចំបងអូនដោយសារខ្ញុំធ្វើវីដេអូអញ្ចឹងទៅខ្ញុំក៏បែរទៅមើលកាមេរ៉ាអញ្ចឹងណាអ្នកនរគ្នាអានេះគឺអស់សាច់ខ្លាញ់កន្លែងក្លៀកខាងមុខបងអូន
អ្នកអស់គ្នាចូលដល់ក្បាច់ទី4មិនយើងណានិយាយទៅឲ្យតែយើងយកដើមដៃវាអត់ខុសគ្នាហ្មងទេក្បាច់បងអូនអានេះគឺយើងដាក់យើងឈររៀងផតហើយគូតយើងតយថយក្រោយរៀងវិចិត្រជង្គង់តិចមកចាំបងអូនដាក់ដៃទៅមុខចឹងដៃទៅមុខហើយទាញមកត្រឹមនេះពុតទៅក្រោយចេះដកដង្ហើមចេញទៅក្រោយផ្លុំខ្យល់ចូលមុខមើលទៅមុខឲ្យចំបងអូនដោយសារខ្ញុំធ្វើវីដេអូអញ្ចឹងទៅខ្ញុំក៏បែរទៅមើលកាមេរ៉ាអញ្ចឹងណាអ្នកនរគ្នាអានេះគឺអស់សាច់ខ្លាញ់កន្លែងក្លៀកខាងមុខបងអូនតោះអញ្ចឹងក្បាច់ទី5របស់យើងគឺនេះអាសាច់ដកតានេះហ្នឹងអ្នកនរគ្នាសាច់ធ្លាក់តានេះខ្ញុំពីមុនដែលខ្ញុំថតថិតខ្លាំងណាធ្លាក់ខ្លាំងមែនតើអញ្ចឹងក្បាច់ងាយបងអូនងាយប៉ុន្តែពិបាកធ្វើនេះបងអូននេះខ្ញុំបែរមកក្រោយអស់បងអូនឈរជើងបើកស្មាតកៀកចឹងមកលើកដៃឡើងលើឲ្យអស់ទាញមកមួយចំហៀងទាញមកមួយចំហៀងនេះបងអូនអាចធ្វើមកចំហៀង20ដងទៅបងអូនមកចំហៀង20ដងកុំភ្លេចប្រឹងរៀងប្រឹងខ្លួនយើងឲ្យមានលំនឹងហើយយើងទាញកម្លាំងគឺយើងផ្ដោតលើតដៃណាហើយនឹងក្បាលពោះយើងពង្រឹងឲ្យមែនតេនបងអូនហើយកុំភ្លេចដកដង្ហើមចេញដង្ហើមចូលយើងគឺត្រូវដកពេលលើកឡើងលើបឺតខ្យល់ចូលទាញមកក្រោមផ្លុំខ្យល់ចេញតោះអញ្ចឹងក្បាច់ទី5របស់យើងគឺនេះអាសាច់ដកតានេះហ្នឹងអ្នកនរគ្នាសាច់ធ្លាក់តានេះខ្ញុំពីមុនដែលខ្ញុំថតថិតខ្លាំងណាធ្លាក់ខ្លាំងមែនតើអញ្ចឹងក្បាច់ងាយបងអូនងាយប៉ុន្តែពិបាកធ្វើនេះបងអូននេះខ្ញុំបែរមកក្រោយអស់បងអូនឈរជើងបើកស្មាតកៀកចឹងមកលើកដៃឡើងលើឲ្យអស់ទាញមកមួយចំហៀងទាញមកមួយចំហៀងនេះបងអូនអាចធ្វើមកចំហៀង20ដងទៅបងអូនមកចំហៀង20ដងកុំភ្លេចប្រឹងរៀងប្រឹងខ្លួនយើងឲ្យមានលំនឹងហើយយើងទាញកម្លាំងគឺយើងផ្ដោតលើតដៃណាហើយនឹងក្បាលពោះយើងពង្រឹងឲ្យមែនតេនបងអូនហើយកុំភ្លេចដកដង្ហើមចេញដង្ហើមចូលយើងគឺត្រូវដកពេលលើកឡើងលើបឺតខ្យល់ចូលទាញមកក្រោមផ្លុំខ្យល់ចេញចឹងអ្នកទាំងអស់គ្នា5ក្បាច់ហ្នឹងកុំភ្លេចអនុវត្តជាប្រចាំណាបើហាត់មួយថ្ងៃបាត់មួយថ្ងៃក៏អត់ឃើញលទ្ធផលដែរ